ណាសូមអនុមោទនីណាសូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទៅដៅចំពោះប្រជុំ3នៃព្រះរតនត្រ័យទាំង3ដែលមានព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1ដែលជារតនដ៏ឧត្តមឧត្តមប្រសើរពងពោះលះលោកដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងសັບចែងដោយយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំព្រះលំចាស់ដែលមានប្រវត្តិមានក្នុងទីនេះដែលជាអធិបតីបនផងសូមមាសការថ្វាយបង្គំដល់សេចក្តីគោរពផងដែរទាំងជាកិច្ចបន្តទៅទៀតនេះសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលជាសម័យដើមទៀនប្រធានដើមបនទាំងអស់និងពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមលោកយាយលោកតានៅក្នុងឱកាសវេលាគ្រានេះនៅក្នុងឱកាសថ្ងៃនេះគឺកម្មវិធីបន់គម្រប់ខួប7ថ្ងៃទៅកុសលជូនដល់សពបាសិកាបុណ្យតឹមដែលត្រូវជាម្ដាយត្រូវជាជីដូនត្រូវជាជាទួតនិងត្រូវជាភរិយាដែលបានលះលោកនេះទៅកាន់លោកខាងមុខគម្រប់ខួប6ថ្ងៃថ្ងៃនេះនឹងកម្មវិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃ12រោចខែផល្គុនឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃអង្គារ13កាថ្ងៃទី13ខែមីនាឆ្នាំ2018ពេលម៉ោង2រសៀលធ្វើបទនមស្ការក្រុងបាលីទាំងម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទប្រពបទនមស្ការព្រះរតនត្រ័យសមាទានសិលរួចនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនាដោយព្រះភិក្ខុចន្ទៈទេវោហែមហីព្រះគ្រូសោតឆ្វេងមិនស្ដាំទេទាំងគូសោតឆ្វេងវត្តពោធិវ័នរាជធានីភ្នំពេញម៉ោង4ទទួលបដិសន្ធារៈភ្ញៀវនឹងខ្ញុំសុំកែកន្លែងនឹងតិចថាទេសម៉ោង3តែកម្មវិធីនេះទទួលក្រោយគេណាទទួលក្រោយគេគឺទទួលក្រោយអ្នកផ្សារបៃចាននឹងអត់មែនថាដូរម៉ោងក្រោយគេដោយសារតែអ្នកស្រែហើយនឹងអ្នកផ្សារទេគឺមកពីក្រោយគេអានឹងមកពីក្រោយមុនក្រោយគេព្រោះបន់គេនោះគេមុនយូរខែហើយព្រោះមុន2ខែ3ខែហើយហើយបន់នេះទៅមុន2 3ថ្ងៃនេះទេនឹងចូលសម្រាប់សម្រួលថានឹងដាក់ម៉ោងយប់ទៅហើយណាមួយញាតិញោមយប់នឹងក៏
រៀងស្រួលស្ដាប់ធម៌ជាងពេលថ្ងៃមែនទេណាពេលថ្ងៃរៀងអញិច្ចអញ្ញាចរឿងចានរឿងឆ្នាំងណាណាមួយហ្នឹងពេលថ្ងៃផងពេលថ្ងៃហ្នឹងវាក្តៅផងណោះនឹងពេលស្មានេះហ្នឹងក៏រៀងស្ងាត់ស្រួលញាតិញោមស្រួលទាំងអ្នកទេស្រួលទាំងអ្នកស្ដាប់ហ្នឹងអ្វីត្បិតតែចប់ទេសនាទៅរៀងឆ្ងាយវិញមែនតែវាមិនអីទេញាតិញោមត្រឡប់ទៅហើយហ្នឹងណាត្រឡប់ទៅហើយហ្នឹងបានជារៀងស្រួលបន្តិចណាញាតិញោមមិនអីទេណោះនឹងស្ដាប់ធម៌បន្តិចបន្តួចអីទៅដើម្បីជាបុណ្យកុសលឧទ្ទិសដល់ឧបាសិកាបុណ្យទឹមហ្នឹងហើយអ្នកផ្ដាំបុណ្យនេះលោកម្ចាស់ប្រតិជនឈុំបញ្ញាត្រូវជាចៅនេះនៅក្បែរដៃនេះនៅវត្តនៅភ្នំពេញជាមួយអាត្មាដែរលោកឪពុកសោមសុកត្រូវជាស្វាមីនេះញោមប្រុសខាងនេះកាលពីបុណ្យចម្រើនព្រះជន្មមកម្ដងទេជាមួយលោកម្ចាស់ឡុងចន្ទាឯកណ្ដងហ្នឹងហើយកាលនោះនៅស្គរមិនស្អាតដូចឥឡូវទេអ្នកស្រីសោមថននិងលោកសេជឈួនព្រមទាំងកូនចៅអ្នកស្រីខៀវខឹមព្រមទាំងកូនចៅអ្នកស្រីសោមថានិងលោកជួនជួងសាវ័នព្រមទាំងកូនចៅលោកសោមខៀងនិងអ្នកស្រីវណ្ណសមន្តព្រមទាំងកូនចៅអ្នកស្រីសោមសំអាងនិងលោកពេនពេជ្រព្រមទាំងកូនចៅអ្នកស្រីសោមសំអាតនិងកូននិងលោកញឹមគៀព្រមទាំងកូនចៅអ្នកស្រីសោមសំអឿននិងលោកឈុនឃ្លឿនព្រមទាំងកូនចៅលោកសោមពៅពៅគេបងពៅហ៎ណាសោមពៅចុះការរៀនមិនដាក់សោមប្រុសពៅអានឹងនៅជាមួយគ្នាបានដឹងឈ្មោះប៉ិតហ្នឹងអ្នកស្រីឆេងស្រីម៉ៅព្រមទាំងកូនចៅកាលកាបានទៅចងដៃទៅជាពាក់ចំណងដៃលោកហ្នឹងដៃលោកថ្ងៃណាដៃលោកថ្ងៃណាគិតគ្នាឲ្យយូរហ្នឹងណាដៃលោកថ្ងៃណាហ្នឹងគឺកម្មវិធីបន់ហ្នឹងអាត្មាអានឈ្មោះអស់ប្រមាណទេ10នាក់ឲ្យគាត់ទាំង9នាក់កូន8នាក់កូនចៅហ្នឹង8នាក់ក្រែលដែរញោមណែតើនៅចាញ់ញោមអាត្មាបន្តិចណែញោមអាត្មា11ហ្នឹងថ្ងៃនេះខ្ញុំបកអាត្មាក៏បានទទួលការសម្ដែងនៅពធរហ្នឹងតាមពេលវេលាសំគួរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទាំងមិនមែនថាមិនធ្លាប់ស្ដាប់ពធទេសនាអីទេញាតិញោមខ្លះនឹងធ្លាប់ស្ដាប់ធម៌តាំងពីអាត្មាអត់កើតហ៎មែនអត់មែនអត់ស្ដាប់ធម៌តាំងពីអាត្មាអត់កើតហ៎ឥឡូវចេះចាស់ណោះស្នាច់ទៅជួបគ្នាហើយនឹងណាអាចកំងធម៌បានមកចង់ស្ដាប់អីគុនអពុកគុនម្ដាយគុនណាចង់ស្ដាប់តែប៉ុណ្ណឹងឯងចង់ស្ដាប់តែទៀតចង់ស្ដាប់តែទៀតហ្នឹងដល់ម៉ោង 2:10 ហ្នឹងទៅឯងក្រាន់បើលោកទេសមែនហ្នឹងតាំងមុខស្អុយប៉ែឡូវញាតញោមញាតញោមម៉ាតាមពិតទៅធัวដែលត្រូវសំដែងនឹងដែលអាត្មាចេះតែតម្រូវឲ្យញាតិញោមសុំនឹងមិនមែនថាគ្រប់ធัวទាំងអស់
អាត្មាចេះនោះទេណាញោមមិនមែនតែគ្រប់ធម៌ទាំងអស់សុទ្ធតែអាត្មាចេះនោះទេក៏ប៉ុន្តែអាត្មាចង់តម្រូវចិត្តញាតញោមដែលសំដែងពធរនឹងទៅឲ្យវាត្រូវចិត្តចេះទេព្រោះអ្នកសំដែងធัวវាមិនខុសអីជាមួយនឹងអ្នកអេះលមោះទេមែនទេវាតល់តែប្រាប់ឲ្យចំថាកន្លែងណាបានអេះវាត្រូវនឹងហើយវាមិនខុសជាមួយនឹងពេទ្យចាក់ថ្នាំទេញាតញោមអ្នកទេសនានោះណាញោមអើយអើយាយហេចែកនេះរឿងអីញាតញោមអ្នកទេសនានឹងដូចពេទ្យចាក់ថ្នាំអញ្ចឹងញាតញោមធ្លាប់ទៅពេទ្យអត់ធ្លាប់ហើយពេលដែលទៅពេទ្យទៅដល់ពេទ្យភ្លាមពេទ្យចាប់ចាក់ប្រឹបហ្មងឬក៏សួរញោមឈ្មោះអីសិនសួរសិនបើមិនសួរមុនចាក់ឲ្យលោញោមឈ្មោះក្បាលចាក់ថ្នាំរីអីទៅមិនទៅមែនទេអញ្ចឹងមុននឹងពេទ្យព្យាបាលពេទ្យសួរយើងសិនថាឈ្មោះអីមានអាការៈយ៉ាងម៉េចហ្នឹងបានពេទ្យព្យាបាលជាវាត្រូវជំងឺដូចអាត្មាទេអញ្ចឹងតាមពិតពេទ្យអត់ពិបាកដូចអាត្មាឯងខ្ញុំពេទ្យកាលណាតែគេត្រូវព្យាបាលជំងឺគេសួរពីជំងឺហើយគេចាប់ផ្ដើមព្យាបាលជំងឺផ្លូវកាយតែប៉ុណ្ណឹងឯងណាបើថាថ្នាក់បើថាឈឺក្បាលក្តៅខ្លួនអញ្ចឹងគេដាក់ថ្នាំតម្រូវអញ្ចឹងទៅក៏ប៉ុន្តែសម្រាប់អាត្មាវិញនេះព្យាបាលរោគដែរតែរោគចិត្តនៅវាខុសគ្នាតែប៉ុណ្្នឹងឯងមួយព្យាបាលរោគកាយនិងមួយទៀតព្យាបាលរោគចិត្តហើយរោគចិត្តនេះពិបាកព្យាបាលជាងរោគកាយឆ្ងាយណាស់ញាតិញោមឮអីដូចរោគអីខ្លះរោគលោភលន់រោគចិត្តទេរោគឈឺចិត្តព្រាត់ប្រាសមនុស្សជាទីស្រឡាញ់ជាទីពេញចិត្តបែកបាក់ស្នេហារោគចិត្តទេអាយ៉ាមែនទេញោមសត្វតរោគហ่ะរោគខੰងរោគហ៎រោគចំណែនរោគហ៎រោគអន់ចិត្តរោគហ៎សត្វតរោគទាំងអស់នៅមានរោគច្រើនទៀតញាតញោមរោគងោមិនស៊ីបាយអីក៏រោគដែរសត្វតរោគញាតញោមរោគខੰងកូនស្លោមិនឆ្ងាញ់អីមុខក្មេបខ្មែរពេលហ្នឹងក៏រោគដែរអាហ្នឹងសត្វតរោគដែលត្រូវព្យាបាលទាំងអស់ហើយសួរថាថ្នាំពេទ្យឯណាដែលទៅព្យាបាលរោគខឹងបានញាតិញោមអត់មានទេមានតែថ្នាំពេទ្យគឺពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះបើព្រះសម្មាសម្ពុទ្ធបើយើងខឹងព្រះអង្គថាចូលមានមេត្តាឡើងបើយើងខឹងចូលមានករុណាឡើងណាបើថាឃើញអ្នកដតីគួរឲ្យខឹងគួរឲ្យស្អប់ព្រះអង្គសម្ដែងថាសត្វលោកទាំងអស់អត់គួរឲ្យខឹងទេសត្វលោកទាំងអស់ឲ្យមិនគួរឲ្យស្អប់ទេយើងកំខឹងគេត្រឹមតែគេធ្វើខុសមកលើយើងមែនទេញាតិញោមឬក៏ត្រឹមតែគេធ្វើខុសមកលើយើងទេត្រឹមតែគេធ្វើអីមិនទំនងដែលយើងគិតថាមិនទំនងមិនត្រូវនោះណាក៏ខឹងគេដែរមែនអត់អ្នកខ្លះគាត់ខឹងវាលុះត្រាតែរឿងនោះប៉ះនឹងគាត់បានគាត់ខឹងដូចថាបើថាស្ដីឲ្យគាត់បើថាជេរឲ្យគាត់បើថាមាក់ងាយគាត់បើថាធ្វើបាបធ្វើបាបគាត់អាហ្នឹងបានគាត់ខឹងតែអ្នកខ្លះហ្នឹងគ្រាន់តែភ្នែកយើងខ្លួនឯងមើលគេថាមិនទំនងក៏ខឹងកើតដែរ
អញមើលកូនម្នាក់នឹងដូចមិនតំណងសោះបីដើរនឹងឲ្យឆាត់ឆាយឆាត់ឆាយមិនដឹងខ្លួនឯងស្រីសោះខាអន់ចិត្តជាមួយគេខឹងទៅអញឃើញលោកនឹងដូចមិនតំណងទេអញឲ្យអញខឹងលោកនឹងមានទេញាតិញោមមានទេពេលខ្លះហ្នឹងក្រាន់តែគេធ្វើអីមួយដែលខ្លួនឯងគិតថាមិនត្រូវវាមិនទាន់នឹងរឿងហ្នឹងថាខុសឬក៏ត្រូវទេក្រាន់តែខ្លួនឯងគិតថាមិនត្រូវហ្នឹងកើតជារឿងអន់ចិត្តកើតកើតជារឿងខឹងកើតមែនមែនហើយសួរថារឿងហ្នឹងវាកើតចេញពីណាកើតចេញអំពីរោគគឺសេចក្តីឈ្នានីសព្យាបាទលឺហ៎ឥឡូវសួរថាយើងបានព្យាបាលអស់នៅរោគខឹងរោគអន់ចិត្តរោគកំមិកំមៅរោគចំណែនឥឡូវអស់នៅនៅពេញបឹបញាតិញោមនៅច្រើនណាស់ហើយញាតិញោមពុតបរិស័ទចង់បានជាអាត្មាសម្ដែងរឿងអស់នេះថាមុននឹងសម្ដែងពីសំណុំពរញោមថាពីគុណតែយើងត្រូវដឹងអំពីខ្លួនយើងទាំងអស់សិនដោយញាតិញោមពុតបរិស័ទរាល់ថ្ងៃពេលនេះមិនបានជាយើងរស់នៅក្នុងសង្គមមួយមិនសូវបានសុខតែមកពីយើងនឹងវាចេះតែមានរោគកិលេសនឹងច្រើនពេកញាតិញោមរោគណាស្មើដោយរោគកិលេសមិនមានទេមែនទេញាតិញោមអត់ងាយទេណារឿងខឹងរឿងក្រោតរឿងអន់ចិត្តពិបាកចិត្តបែកបាក់មនុស្សជាទីស្រឡាញ់មនុស្សជាទីពេញចិត្តនឹងពិបាកណាស់ញាតិញោមអើយញោមញោមហ៎ពិសេសហ្នឹងអារឿងប្រត់ប្រាស់គ្នាហ្នឹងក្បត់មុខក្បត់ក្រោយនិយាយពីថាពិបាកណាស់ញាតិញោមហើយញោមញោមហ្នឹងអន់ចិត្តមិនសូវជារឿងភ័យទេតែភ័យព្រួយតែរឿងក្មេងក្មេងអន់ចិត្តដាក់គ្នាហ្នឹងចេះតែភ័យភ័យអាម៉េចភ័យក្រែងលោតាគេហ្នឹងខកខ្លាំងអន់ចិត្តខ្លាំងទៅដែលទុកចិត្តគេណាស់ទៅដល់ពេលគេព្រាត់ប្រាស់គេទៅជាការជាមួយអ្នកដតីទៅយកអ្នកផ្សេងអញ្ចឹងទៅទ្រាំបានចងកងលេងអញ្ចឹងទៅងាប់បាត់លេងអញ្ចឹងទៅណាហ្នឹងអាហ្នឹងញោមតាគេផ្សេងមិនអញ្ចឹងឯណាជ្រោយជីវ៉ាឥឡូវជាទីពេញនិយមហីកន្លែងគេបញ្ចប់រឿងតែអាត្មាចេះតែសំដែងចម្រើនពរប្អូនប្អូនក្មេងក្មេងមិនមែនស្ដាប់តែនេះទេអាត្មាសំដែងនឹងថតទុកសម្រាប់ឲ្យក្មេងក្មេងនៅតាមវិទ្យុអីស្ដាប់តាម YouTube នោះថតនោះដាក់ YouTube អញ្ចឹងថាការបញ្ចប់បញ្ហាត្រឹមការស្ដាប់បញ្ហានោះអត់ចប់ទេមែនអត់មែនអត់ព្រោះញាតិញោមសាក់គិតបន្តិចមើលថាយើងថាមានតែស្លាប់ទេទើបបញ្ចប់រឿងរ៉ាវបានញាតិញោមគិតបន្តិចទៅថារស់ដោះស្រាយមិនទាំងបានផងស្រុកមនុស្សដោះស្រាយមិនទាំងរួចផងចុះស្រុកខ្មោចចង់ទៅដោះស្រាយមិនរួចមែនអត់អ្នកខ្លះជាពាក់គេច្រើនពេកមិនដឹងតើបានអីសងរត់ចងកសម្លាប់ខ្លួនដើម្បីឲ្យរួចពីបញ្ហាហ្នឹងតែកុំតាន់អល់ថារួចណាព្រោះកំណើតនៅមានជាពាក់គេទៅចងកសម្លាប់ខ្លួនមិនដឹងបានអីសងគេចងកសម្លាប់ខ្លួនដើម្បីបញ្ចប់បញ្ហាចាប់មែនតែជាតិនេះតែកើតកន្លែងក្រោយកើតចំម៉ែជាពាក់គេលើដើមទៅមិនទៅមែនអត់មែនអត់ព្រោះណាព្រោះវាជាពូជញាតិញោមតែកណាយើងនៅជាពាក់វានៅតែជាពាក់អញ្ចឹងมันខ្វះទេដែលកូនកើតមកចំម៉ែជាពាក់គេមែនអត់តែមកពីអីយើងទៅបតោសម៉ែឲ្យពេលខ្លះបតោសម៉ែម៉ែឯងរស់ស៊ីអីប៉ាឯងរស់ស៊ីអីពុកឯងរស់ស៊ីអីបានជាពាក់គេម្លឹងម្លឹងខ្ញុំខ្មាស់គេដល់ហើយម៉ែឲ្យម៉ែទៅណាលឺតែគេលឺតែជាពាក់គេយើងកុំបតោសត្រឹមតែម៉ែ
បើយើងគ្រាន់បានណាស់មិនទៅកើតចាំអាកូនគេអាកន្លែងគេអត់ច្បាក់គេទៅណោះមិនទៅកើតកូនរដ្ឋមន្ត្រីមិនទៅកើតកូនឯកឧត្តមលោកជំទាវអ្នកមានមិនទៅកើតកូនការ៉ាសាំងកូនអ្នកលោកគ្រឿងសំណាំងអីទៅមិនមកកើតកូនជ័យតឹមទៅអីណោះបើយើងគ្រាន់បើណាស់មែនមែនតែមកពីយើងអត់បនផងលឺអេមកពីយើងអត់បនផងបើយើងសបោបនណាយើងទៅកើតកន្លែងអ្នកសបោបនណាមិនមកប្រហុកមកអំបិលហ្នឹងទេអាត្មាអត់អន់ចិត្តជាមួយញោមអាត្មាទេមានតែអរគុណតែគាត់បានបង្កើតឲ្យចិញ្ចឹមរស់ដល់ថ្ងៃនេះព្រោះបើកាលណាដែលយើងអន់ចិត្តជាមួយអ្នកមានគុណរបស់យើងញាតិញោមសាក់កឹតមើលឥឡូវដល់រឿងគុណយើងបើសិនជាយើងអន់ចិត្តជាមួយអ្នកមានគុណរបស់យើងត្រឹមតែម៉ែហ្នឹងគាត់មិនសូវមានទ្រព្យឪពុកហ្នឹងក៏រកទ្រព្យមិនសូវបានអាត្មាគិតទៅថាកូននឹងថាគាត់ក្មេងក៏ថាបានដែរថាវាអត់មានរឿងណាដែលត្រូវបន្ទោសទេព្រោះដូចអាត្មាសម្ដែងអញ្ចឹងបើសិនជាយើងសម្បូរបន្តបន្តិចហ្នឹងមិនត្រូវនៅជាមួយគាត់ទេទៅកើតកន្លែងផ្សេងហ៎ហើយកាលដែលយើងកើតមកកាលដែលយើងមកកើតហ្នឹងក៏គាត់មិនបានបោះដៃហៅបោះប្រូក្រាមហៅដូចបន្តនេះដែរយើងតាមិនដឹងមកពីណាទីណាត់ទីណែងមកមកកើតជាមួយគេសោះឯងក្រាន់បើមកដេកក្នុងពោះគេ9ខែ10ថ្ងៃធ្ងន់សងងាប់ទៅឯងមកក្រាន់បើទៀតកូនរបៀបហ្នឹងអីណោះកូនខ្លះអញ្ចឹងញាតញោមកើតមកចាំម៉ែឪក្របតោសម៉ែឪអត់គិតតែខ្លួនឯងអត់បនគិតណាបើខ្លួនឯងអត់បនដែរណាបើខ្លួនឯងសបោបនទៅហ្នឹងហើយបានថ្មថាហ្នឹងហើយចឹងបានជាយើងទាំងអស់គ្នាហ្នឹងម៉ែក្រម៉ែមានអាហ្នឹងរឿងម៉ែតែរឿងយើងនេះត្រូវគិតថាបើសិនជាម៉ែក្រត្រូវថែរក្សាខ្លួនឲ្យល្អហើយប្រឹងធ្វើបុណ្យកុំឲ្យក្រតទៅទៀតដូចអាត្មាខ្លួនឯងចឹងអាចញាតញោមលើកឧទាហរណ៍តែខ្លួនឯងចុះអាត្មាកើតក្នុងកូនអ្នកក្រតែអាត្មាមិនបោះបង់ទេអាត្មាខំរៀនអាត្មាខំធ្វើការរាល់ថ្ងៃអាត្មាមិនមែនថាមានទេក៏ប៉ុន្តែគ្រួសារប្អូនអាត្មារៀនបានទាំងអស់ហ្នឹងត្រឹមតែអាត្មាមួយបើថាអាត្មាថាដាក់ខ្លួនតែម៉ែក្រអាត្មាមិនប្រឹងមិនក្រមកពូចទៅទៀតហើយមែនអត់អញ្ចឹងអវ័យណាដែលម៉ែយើងមានអវ័យណាដែលឪពុកយើងមានពេលខ្លះវាជារឿងឧបមាសម្រាប់យើងសម្រាប់យើងធ្វើខ្លួនទៅជាមនុស្សល្អដូចនៅក្នុងទួលនីតិកូនទី3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកូននឹងត្រូវមានទួលនីតិថែរក្សាវង្សត្រកូលឲ្យបានល្អហើយពាក្យថាថែរក្សាវង្សត្រកូលឲ្យបានល្អក្នុងទីនេះមិនមែនសំដៅថាបើម៉ែឪធ្លាប់ធ្វើអីយើងត្រូវធ្វើហ្នឹងទេ